ទូរទស្សន៍អាស៊ីអាគ្នេយ៍អប់រំវប្បធម៌ព័ត៌មានស៊ីមិនរឹងមាំគង់វង្សយូរអង្វែងបាទលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទវិលមកជួបគ្នាបន្តជាមួយនឹងកម្មវិធីនៃការប្រកួតកីឡាប្រដាល់ដណ្ដើមជើងឯកខ្សែក្រវ៉ាត់ K Cement វគ្គ 3 បាទនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមបាទហើយការប្រកួតបានឈានចូលដល់សប្តាហ៍ទី3ហើយដែលជាការប្រកួតវិលជុំនៅក្នុងពូល A បាទសប្តាហ៍មុនគឺយើងប្រកួតវិលជុំនៅក្នុងពូល B ឥឡូវនេះយើងមកប្រកួតវិលជុំនៅក្នុងពូល A វិញម្ដងបាទដែលមានកីឡាករ4រូបបាទដែលត្រូវធ្វើការប្រកួតជំរុះយកតែ2រូបនៅក្នុងពូល A បាទដើម្បីឈានទៅប្រកួតនៅក្នុងវគ្គបន្តបាទវគ្គខ្វែងដើម្បីរកអ្នកឈ្នះឈានទៅជួបប្រកួតយកជើងឯកតែម្ដងក៏ប៉ុន្តែសប្តាហ៍នេះបាទគឺយើងនៅការប្រកួតវិលជុំនៅឡើយទេដើម្បីធ្វើការប្រកួតជំរុះបាទដូច្នេះក្នុងមួយពូលហ្នឹងគឺកីឡាករត្រូវការប្រកួត3ប្រកួតបាទហើយឥឡូវនេះបាទសម្រាប់ពូល A គឺយើងឈានចូលដល់ការប្រកួត2ប្រកួតហើយបាទអញ្ចឹងលោកមនីជម្រាបជូនថាតើយើងមានកីឡាករណាខ្លះសម្រាប់សប្តាហ៍នេះហើយនៅក្នុងនោះក៏មានគូពិសេសបាទចំនួន3គូផងដែរដើម្បីគេហៅថាកំដរបរិយាកាសនៃការប្រកួតបាទដណ្ដើមខ្សែក្រវ៉ាត់ K Cement ហើយគូពិសេសទី1គឺម៉នចាណាមកពីក្លឹបការិយាល័យទី5កងទ័ពជើងគោកបាទជាមួយសំរាំងភក្តីមកពីក្លឹបព្រៃទទឹងខេត្តបាត់ដំបងក្នុងទម្ងន់51គីឡូក្រាមនិងគូពិសេសទី2ជ័យប៊ុនសង់មកពីក្លឹបគីសែមិនរិទ្ធអាញាធរជាតិអាវុធគីមីបាទជាមួយនឹងច័ន្ទស៊ីណាតមកពីក្លឹបនិរោធមានជ័យក្នុងទម្ងន់57គីឡូក្រាមគូខ្សែក្រវ៉ាត់ទី1ហេងវាសនាមកពីក្លឹបព្រៃទទឹងខេត្តបាត់ដំបងប្រកួតជាមួយនឹងវែងសុភ័ក្រមកពីក្លឹបកងពលតូចឆាត់យោ911ក្នុងទម្ងន់60គីឡូក្រាមគូខ្សែក្រវ៉ាត់ទី2ម៉នប្រមាញមកពីក្លឹបការិយាល័យទី5កងទ័ពជើងគោកប៉ះជាមួយនឹងផាន់សរុនមកពីក្លឹបកុចសាកីឡាក្នុងទម្ងន់60គីឡូក្រាមនិងគូចុងក្រោយសម្រាប់គូពិសេសនោះគឺម៉នច័ន្ទតារាមកពីក្លឹបការិយាល័យទី5កងទ័ពជើងគោកបាទជាមួយនឹងឡុងគឹមសែនមកពីក្លឹបសារវ័នកីឡាក្នុងទម្ងន់63គីឡូក្រាម500ហើយយ៉ាស់មកពីទ័ពខាងការិយាល័យទី5កងទ័ពជើងគោកដូចច្រើនបាទ3នាក់បាទអរគុណណាស់ហើយកម្មវិធីយើងដំណើរការមកបាននេះគឺថាដោយបានទទួលនៅការឧបត្ថម្ភពីបាទក្រុមហ៊ុន K Cement បាទដែលជាក្រុមហ៊ុនផលិតនៅស៊ីម៉ងដែលមានគុណភាពលំដាប់ថ្នាក់ស្តង់ដារអន្តរជាតិ ISO និងរឹងមាំបំផុតបាទនៅកម្ពុជាក្រុមហ៊ុន K Cement បាទមានផលិតស៊ីម៉ង2ប្រភេទបាទគឺស៊ីម៉ង K Cement និងស៊ីម៉ងបូ K Cement ស៊ីម៉ង K Cement បាវពណ៌ក្រហមគឺប្រើសម្រាប់ការងារបង្គុំសំណង់ដែលមានរូបមន្តនិងម៉ូលេគុលពិសេសជាងគេដែលធ្វើឲ្យសំណង់មានភាពរឹងមាំជាប់គង់វង្សយូរអង្វែងចំណែកឯស៊ីម៉ងបូ K Cement បាទមានបាវពណ៌ខៀវគឺប្រើតែសម្រាប់ការងារបូកតែប៉ុណ្ណោះបាទធានាថាជញ្ជាំងអគាររបស់លោកអ្នកគ្មានស្នាមប្រេះ 100% ស៊ីម៉ងបូ K Cement បាទមានម៉ូលេគុលចងជាប់ស្អិតយ៉ាងខ្លាំងដែលធ្វើឲ្យសំណង់មានភាពរឹងមាំជាប់គង់វង្សយូរអង្វែងដូច្នេះសម្រាប់បងប្អូនយើងបាទសាងសង់លំនៅឋានអគារតូចធំទាបខ្ពស់បាទកុំភ្លេចបាទជាមួយនឹងស៊ីម៉ង K Cement រឹងមាំគង់វង្សយូរអង្វែងបាទឥឡូវនេះបាទលោកនេះសម្រាប់គូទី1បាទគឺថាកីឡាករយើងបានឡើងលើសង្វៀនហើយកម្មវិធីយើងរៀងរាល់2សប្តាហ៍ម្ដងយើងតែងតែមានការប្រកួតបាទដណ្ដើមខ្សែក្រវ៉ាត់ផងហើយយើងមានការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិផងក៏ប៉ុន្តែសប្តាហ៍នេះគឺយើងមានតែការប្រកួតលក្ខណៈជាតិហើយនឹងមិត្តភាពហើយនឹងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទេប៉ុន្តែសប្តាហ៍ក្រោយយើងមានការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិទៀតបាទអញ្ចឹងសមាជិកកីឡាករគូពិសេសទី1កម្មវិធីមិនអោយបងប្អូនគេធុញថប់ក្នុងអារម្មណ៍ទេតែតែផ្លាស់ប្ដូរបាទនៅការប្រកួតគឺមានលក្ខណៈជាតិខ្លះលក្ខណៈមិត្តភាពអន្តរជាតិខ្លះកងទ័ពជើងគោកបង្គោលខៀវកីឡាករសម្រាំងភក្តីទម្ងន់51គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបព្រៃទទឹងខេត្តបាត់ដំបងបាទហើយថ្ងៃនេះក៏យើងនឹងមានការចូលរួមសហការឧបត្ថម្ភពីក្រុមហ៊ុន Cash You Up
បាទដែល Cash You Up គឺជាក្រុមហ៊ុនបាទបញ្ចាំដ៏ធំបាទនឹងនាំមកគេនៅកម្ពុជានៅក្នុងការផ្ដល់ប្រាក់កម្ចីយ៉ាងឆាប់រហ័សបាទព្រមជាមួយនឹងអត្រាការប្រាក់បាទត្រឹមតែ 1.9% តែប៉ុណ្ណោះបាទព័ត៌មានលម្អិតបាទគឺថាបងប្អូនអាចទំនាក់ទំនងចូលទៅកាន់លេខ 085 77 78 និង 89 ក្រុមហ៊ុន Cash You Up បាទជួបម្ដងសម្រាប់បំណងប្រាថ្នាបាទអញ្ចឹងសូមកុំភ្លេចបាទទំនាក់ទំនងទៅកាន់លេខបាទ 085 77 78 89 បាទគឺថាការប្រាក់នោះត្រឹមតែ 1.9% តែប៉ុណ្ណោះអរគុណណាស់បាទឥឡូវនេះបាទយើងឃើញថាអរគុណដែរដល់បងប្អូនយើងដែលចូលរួមដល់ការលើកទឹកចិត្តនៅទីនេះហើយក៏ផ្ញើក្តីនឹករលឹកបាទជូនដល់បងប្អូនយើងនៅខាងទឹកដីនៃខេត្តកំពង់ចាមបាទរាត្រីយប់មិញនេះគឺថាជួបគ្នានៅមុខ